សួស្តីបងប្អូនអ្នកគ្នាបាទបងប្អូនអ្នកគ្នាចង់បានរូបវីដេអូ 3D បែបនេះបងប្អូនអាចធ្វើជាមួយនឹងកម្មវិធីនេះបានសិនជាបងប្អូនចង់បានណាហ្នឹងហើយអញ្ចឹងគឺសម្រាប់ការធ្វើ 3D គឺអត់ពិបាកទេបងប្អូនយើងមានកម្មវិធីមួយសម្រាប់យើងទៅធ្វើ 3D បាទហ្នឹងហើយអញ្ចឹងកុំឲ្យខាតពេលវេលាយូរបងប្អូន back ថយទីបែបនេះបងប្អូនឃើញទម្រង់បែបនេះបងប្អូនចូលមកកន្លែងនេះលេខបូកនេះបាទហ្នឹងហើយបងប្អូនជ្រើសរើសយកទំហំបាទឥឡូវខ្ញុំយកទំហំមួយនេះបាទហ្នឹងហើយហើយយើងចុចកន្លែង continue នឹងបាទហ្នឹងហើយបន្ទាប់ពីយើងបានបែបនេះហើយបងប្អូនអ្នកគ្នាបាទយើងអត់ពិបាកអីច្រើនទេអញ្ចឹងគឺយើងទៅរើសរើសបងប្អូនឃើញខាងក្រោមនេះបាទខាងក្រោមនេះគឺមានទម្រង់ច្រើនអញ្ចឹងបងប្អូនមកតាមខ្ញុំបងប្អូនរើសរកកន្លែងសញ្ញាផ្កាយនេះបាទសញ្ញាផ្កាយហ្នឹងបន្ទាប់មកបងប្អូនទៅរើសនេះទំហំនេះបងប្អូនឃើញមានច្រើនអញ្ចឹងយើងយកទំហំជ្រុងមួយមកសម្រាប់ដាក់ background បាទហ្នឹងហើយសម្រាប់ដាក់ background ណាហ្នឹងហើយបន្ទាប់មកបងប្អូន save បាទបន្ទាប់ពីយើង save ហើយយើងទាញរៀងវែងតិចមកបាទហ្នឹងហើយបងប្អូនចង់បានប្រហែលវិនាទីបងប្អូនអាចទាញវែងហ្នឹងមកបាទហ្នឹងហើយទាញចង់បានវែងឬក៏ខ្លីអានឹងអាស្រ័យទៅលើបងប្អូនណាហ្នឹងហើយបន្ទាប់មកទៀតបាទហ្នឹងហើយយើងទៅជ្រើសរើសយកពណ៌បាទយកពណ៌បងប្អូនចូលកន្លែងនេះបាទកន្លែងនេះបាទបន្ទាប់មកយើងបងប្អូនទៅរើសពណ៌មួយមកបាទហ្នឹងហើយបន្ទាប់ពីយើងរើសពណ៌បានហើយយើង save បាទ save មួយទៀតបាទបន្ទាប់ពី save ហើយបងប្អូនអាចថយមកក្រោយបាទ back ថយមកក្រោយមកបន្ទាប់មកបងប្អូនទៅចំណុចទី2បងប្អូនចូលកន្លែងផ្កាយអដែលបងប្អូនទៅជ្រើសរើសយកទំហំមួយបាទឥឡូវខ្ញុំយកទំហំមួយនេះអញ្ចឹងបងប្អូន save មកបាទកាលណាដែលយើង save បានហើយយើងអាចទាញវាឲ្យស្មើ background ខាងក្រោយណាហ្នឹងហើយអញ្ចឹងយើងទាញវាឲ្យស្មើមកអញ្ចឹងប្រហែលវិនាទីយើងទាញឲ្យស្មើមកបាទអញ្ចឹងយើងទាញមកបាទកាលណាដែលវាហួរបែបនេះយើងទាញដាក់វាឲ្យស្មើ background របស់យើងបាទហ្នឹងហើយអញ្ចឹងយើងដាក់ឲ្យស្មើមកបាទហ្នឹងស្មើមកបាទស្មើ background បែបនេះបន្ទាប់មកបងប្អូនចូលមកកន្លែងនេះកន្លែងគេដាក់ 3D នេះបងប្អូនចូលមកកន្លែង 3D នេះបាទបន្ទាប់ពីយើងចូលកន្លែង 3D ហើយបងប្អូនឃើញបាទឃើញទម្រង់វាបែបនេះបាទទម្រង់បែបនេះអញ្ចឹងបន្ទាប់ពីបែបហ្នឹងបងប្អូនមើលមកខាងក្រោមមានអក្សរ X មានអក្សរ Y និងអក្សរ Z បាទបងប្អូនចុចមកកន្លែងអក្សរ X មួយសិនបាទ X ហ្នឹងយើងបន្ថយកន្លែងនេះឲ្យដល់លេខ0បាទហ្នឹងហើយដល់លេខ0មកបាទបាទដល់លេខ0បែបនេះហើយបាទត្រង់បែបនេះបងប្អូនចុចមកកន្លែងអក្សរ Z អក្សរ Z ហ្នឹងគឺ0នេះគ្នាបាទ0នេះគ្នាអញ្ចឹងគឺអឺបន្ទាប់មកយើងអឺ save មួយសិនបាទ save មួយសិនមកហើយយើងចូលកន្លែងដែរយើងចូលកន្លែងដែរហើយបងប្អូនមើលកន្លែងខាងលើនេះវាមាន 3D ហើយនឹងនេះយើងទៅជ្រើសរើសយករូបភាពណាអញ្ចឹងបងប្អូនចុចកន្លែងរូបភាពនឹងមកហើយបងប្អូនទៅរើសរូបភាពបាទរូបភាពមួយណាដែលបងប្អូនចង់ដាក់មុនគេបាទហ្នឹងហើយអញ្ចឹងគឺសម្រាប់រូបភាពគឺព្យាយាមឲ្យបងប្អូនកាត់សិនកាត់រូបភាពហើយចាំយកមកដាក់ណាហ្នឹងហើយអញ្ចឹងគឺពេលណាដែលយើងដាក់បែបនេះហើយគឺឃើញថាចេញច្រើនមែនទែនបាទចេញច្រើនអញ្ចឹងគឺយើងចូលទៅរូបភាពបន្ទាប់បាទរូបភាពទី2ហ្នឹងបាទអញ្ចឹងយើងទៅជ្រើសរើសរូបភាពមួយទៀតយកមកដាក់បាទហ្នឹងហើយបាទបន្ទាប់ពីយើងបានរូបភាពទី2ហើយបងប្អូនជ្រើសរើសរូបភាពទី3បាទរូបភាពទី3បាទបន្ទាប់ពីយើងបានរូបភាពទី3ហើយបងប្អូនអ្នកគ្នាយើង save មកយើងទៅរើសរូបភាពទី4បាទចូលសញ្ញាព្រួយហ្នឹងបាទរូបភាពទី4មកបាទបន្ទាប់ពីយើងជ្រើសរើសរូបភាពទី4យើងយករូបភាពទី5បាទទី5ហ្នឹងយើងជ្រើសរើសរូបភាពមួយទៀតមកបាទហ្នឹងហើយបាទរូបភាពនេះមួយក៏បានបាទហ្នឹងហើយបាទអញ្ចឹងយើងជ្រើសរើសរូបភាពទី6បាទទី6នេះបាទអញ្ចឹងយើងទៅរករូបភាពទី6បាទទី6ហ្នឹងបងប្អូនរករូបមកដាក់មកបាទហ្នឹងហើយបាទបន្ទាប់ពីយើងបានអស់ហើយយើង save បាទ save ហើយបងប្អូនឃើញ load បែបនេះបាទអត់ទាន់ឃើញវិលទេបាទហ្នឹងហើយអញ្ចឹងយើងចូលមកកន្លែង 3D ម្ដងទៀតបាទបន្ទាប់ពីយើងចូលមកកន្លែង 3D ម្ដងទៀតបងប្អូនមើលទៅលើខាងលើនេះបាទទៅលើខាងលើមានលេខបូកណាហ្នឹងហើយអញ្ចឹងបងប្អូនចុចលេខបូកមួយមកបងប្អូនទាញបាទទាញវាមកឲ្យអស់បាទទាញមកអស់ហើយបងប្អូនមើលទៅលើខាងក្រោមនេះបាទខាងក្រោមនេះមានអក្សរ Z នេះបងប្អូនពវល់មកបាទពវល់មក អញ្ចឹងបងប្អូនចង់បានឲ្យលឿនបែបណាបាទលឿនទៅមុខឬក៏ថយក្រោយអាហ្នឹងស្រ័យលើបងប្អូនចង់បានលបឿន400ឬក៏200ឬក៏300អាហ្នឹងស្រ័យទៅលើបងប្អូនបាទវាយឺតវាលឿនតាមហ្នឹងបាទហ្នឹងហើយអញ្ចឹងឧទាហរណ៍ថាខ្ញុំដាក់300ចុះបាទ300ចុះបាទ301អញ្ចឹងសម្រាប់301តើលបឿនវាប៉ុណ្ណាអញ្ចឹងណាហ្នឹងហើយអញ្ចឹងយើង save ហើយបាទហ្នឹងហើយយើង play មើលបាទវាយឺតអញ្ចឹងសម្រាប់រៀងយឺតអញ្ចឹងយើងទៅចូលកន្លែង 3D យើងទៅថែមទៀតបាទថែមបាទលឿនមកបាទលឿនបាទហ្នឹងហើយដាក់350ចុះបាទ350ហ្នឹងតើលឿនឬក៏យឺតអាស្រ័យបងប្អូនបាទចូលសិនបាទបងប្អូនចូលហើយបងប្អូនថយក្រោយជាស្រ័យបងប្អូនទាំងគ្នាបាទនេះនេះយើងដាក់ត្រឹម0ណាណាបងប្អូនទាំងគ្នាបាទហ្នឹងហើយយើងដាក់អានេះត្រឹម0សិនបាទកន្លែងខាងមុខណាអញ្ចឹងខាងមុខយើងដាក់ដល់0សិនមកបងប្អូនគ្នាបាទនេះបាទបន្ទាប់ពីយើងដាក់0ហើយបងប្អូនអូសមកក្រោយបាទអូសមកក្រោយមកអញ្ចឹងកន្លែងនេះយើងថែមបាទថែមឲ្យវាឡើងឲ្យលឿនណាហ្នឹងហើយលឿនអញ្ចឹងបងប្អូនដាក់អាចនឹង400ទៅ500ឬក៏អ្វីដែលបងប្អូនចង់បានថាវាលឿនឬក៏វាយឺតអញ្ចឹងណាហ្នឹងហើយនេះនឹងលឿនតិចអញ្ចឹងណាហ្នឹងហើយអញ្ចឹងបើទោះថាប៉ុណ្ណឹងដែលបងប្អូនអាចយកបានបងប្អូន save បាទ save មកបងប្អូនថយក្រោយថយកន្លែងនេះមក back មកកន្លែងខាងលើមានសញ្ញាព្រួញហ្នឹងបងព្រួញចុះក្រោមហ្នឹងបងប្អូន save បាទ save មកកន្លែងនេះបាទ save មកបាទបន្ទាប់ពីយើង save យើងចាំឲ្យវាពេញមកបាទចាំវាពេញគឺ OK ហើយបាទហ្នឹងហើយអញ្ចឹងគឺសម្រាប់វីដេអូនេះគឺមានតែប៉ុណ្្នឹងទេបាទអរគុណច្រើនបងប្អូនគ្នាបាទ។